fairy tales fairy tales tale tale មានន័យថារឿងនិទានឬក៏រឿងព្រេង castle castle មានន័យថាប្រាសាទ palace palace មានន័យថារាជវាំង tower tower មានន័យថាប៉ម dungeon dungeon មានន័យថាគុកងងឹតឬក៏គុកក្រុមដៃ carriage carriage មានន័យថារទេះ haunted house haunted house មានន័យថាផ្ទះដែលមានខ្មោចលង cottage cottage មានន័យថាខ្ទម cemetery cemetery មានន័យថាឈាបនដ្ឋានឬក៏ទីបញ្ចុះសព labyrinth labyrinth maze maze មានន័យថាកន្លែងដែលមានផ្លូវខ្វាត់ខ្វែងធ្វើឲ្យងាយវង្វេង hero hero មានន័យថាវីរបុរស heroine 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 មានន័យថាវីរនារី villain villain មានន័យថាតួក្បត់ប្រុសឬក៏តួអាក្រក់ប្រុស villainous villainous តួអាក្រក់ស្រីឬក៏តួក្បត់ស្រី enemy enemy មានន័យថាសត្រូវ king king មានន័យថាស្ដេច queen queen មានន័យថាម្ចាស់ក្សត្រី prince prince មានន័យថាព្រះអង្គម្ចាស់ឬក៏ព្រះរាជបុត្រ princess princess មានន័យថាព្រះអង្គម្ចាស់ក្សត្រីឬក៏ព្រះរាជបុត្រី crown crown មានន័យថាមកុដ throne throne មានន័យថាបល្ល័ង្ក genie genie មានន័យថា genie magic lamp magic lamp មានន័យថាចង្កៀងវេទមន្ត magic carpet magic carpet មានន័យថាកម្រាលព្រំវេទមន្ត magic magic មានន័យថាវេទមន្ត dark magic dark magic មានន័យថាវេទមន្តងងឹតឬក៏វេទមន្តអាក្រក់ supernatural power supernatural power មានន័យថាថាមពលអធិធម្មជាតិឬក៏ថាមពលវេទមន្តឬ cell ឬក៏ថាមពលដែលលើសពីធម្មជាតិ mermaid
mermaid មានន័យថាមច្ឆាស្រី merman merman មានន័យថាមច្ឆាប្រុស elf elf មានន័យថាប្រភេទមនុស្សក្នុងរឿងព្រេងនិទានដែលមានរាងតូចស្ដើងជាធម្មតាមានត្រជាក់ស្រួចហើយមានវីតាមីន fairy fairy មានន័យថាទេពអប្សរ phoenix phoenix មានន័យថាសត្វមយូរា swan swan មានន័យថាសត្វហង្ស magic wand magic wand មានន័យថាដំបងវេទមន្ត angel angel មានន័យថាទេវតា god god មានន័យថាព្រះ goddess goddess មានន័យថាទេពធីតា demon demon មានន័យថាបិសាច heaven heaven paradise paradise មានន័យថាឋានសួគ៌ hell hell មានន័យថាឋាននរក wizard wizard sorcerer sorcerer មានន័យថាគ្រូវេទមន្ត witch witch enchantress enchantress មានន័យថាមេធ្មប់ flying broom flying broom magic broom magic broom មានន័យថាអំបោះហោះឬក៏អំបោះវេទមន្ត crystal ball crystal ball មានន័យថាបាល់គ្រីស្តាល់របស់មេធ្មប់